បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលតែងតែនិយមតាមដាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះខ្ញុំសូមធ្វើការលើកយកអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថានីតាក់ស៊ីទៅតែបានស្នាក់នៅជាមួយនីក្រូចមិនទាន់បានប៉ុន្មានផងបែរជាជួបទុកផ្ទួនផ្ទួនទៀតហើយគឺចចាច់បាទតតងជាមួយនឹងតារាកំ pl ែងនីតាក់ស៊ីបានស្នាក់នៅជាមួយនីក្រូចបានមិនទាន់បានប៉ុន្មានផងបែរជាជួបរោគជួបទុកផ្ទួនផ្ទួនយ៉ាងណាទេពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាឈានទៅដល់នៃព័ត៌មាននេះសូមជួយចែក Share ម្នាក់មួយ Subscribe ឬពាជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរបាទសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះសូមរំលឹកឡើងវិញថានៅព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2019កន្លងផុតទៅអន្តតសីបានសម្រេចនេះចាស់ស្ថាប័នបានសម្រេចហើយព្រោះតែបញ្ហាសុខភាពកាន់តែធ្ងន់ធ្ងរតម្រូវឲ្យព្យាបាលនៅមន្ទីរពេទ្យជាបន្ទាន់នីតាស៊ីសម្រាប់ចិត្តសឹកវកវិញក្រោយពេលជំងឺខ្លួនកាន់តែធ្ងន់ធ្ងរនោះតួយ៉ាងណាក្រោយទទួលបានការព្យាបាលនិងថែទាំពីសំណាក់លោកគ្រូពេទ្យដែលមានជំនាញធ្វើឲ្យអន្តិតមានសុខភាពប្រសើរឡើងវិញហើយបាននិយាយឲ្យចំពេលនេះនីតាស៊ីសល់តែខោអាវមួយវ៉ាលីតែប៉ុណ្ណោះនិងភីមក៏មិនទទួលយកផ្ទះសំបែងក៏គ្មានលុយកាក់ក៏អត់យ៉ាងណាមិញកន្លងទៅលោកតាក់ស៊ីបានប្រាប់ថាចំពោះការរស់នៅរបស់ខ្ញុំឥឡូវកំពុងថាត់នៅជាមួយនីក្រូចគាត់យកមកចិញ្ចឹមសិនស្នាក់នៅជាមួយគាត់បណ្ដោះអាសន្នហើយបន្តមកទៀតខ្ញុំគិតថាយើងរកបានត្រនំនឹងយកម្ដាយមកចិញ្ចឹមវិញហើយនឹងមើលថែជំងឺរបស់គាត់គឺខ្ញុំនៅចិញ្ចឹមម្ដាយដែលគាត់មានជំងឺផងដោយឡែកចំពោះការប្រឡងចូលក្នុងសិល្បៈវិញនោះលោកតាវីទ័រក៏បានទទួលយកអន្តិតតាក់ស៊ីមកលេងកំ pl ែងក្នុងក្រុម CTN វិញចំណែកឯរាល់ថ្ងៃនេះអន្តតាក់ស៊ីបានសំស្នាក់អាស្រ័យជាមួយនីក្រូចយ៉ាងណាមិញនៅមុននេះបន្តិចយោងតាម Facebook របស់នីក្រូចបានលើកឡើងថាបានធូរទឹកនោមផ្អែមថែមទាំងថ្លោះចង្កេះទៀតអោនីអើយនីបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា